មិញផ្សាយកាពះហើយនឹងពវៀនញ៉ឹងស្ដាប់បានហើយឥឡូវខ្ញុំផ្សាយខាងអ្នកពិសាស្រាដែលខូចទៅសាយប្រាសាទពងវិញពងវាន់ហើយអត់ស្គាល់បងអត់ស្គាល់ប្អូនហើយញ័រទៅទីទទួលដែលហូបហូសចំណោះនោះដែលព្យាបាលលែងនឹងចេញហើយនោះអានឹងខ្ញុំប្រាប់ខាងតាមខ្មែរហើយបងប្អូនបើថាអាចលឺហើយយកប៊ិចកត់ក៏បានដែរកុំឲ្យភ្លេចហើយយកទៅដាំហូបទៅបាទមុខទី1គឺដើមកជ្រឹងយកសបកកជ្រឹងអានឹងគេហៅថាកជ្រឹងដើមហ្នឹងហើយកន្លែងដតៃមិនដឹងគេហៅអីទេតែកន្លែងខ្ញុំគេហៅដើមកជ្រឹងវាមានផ្លែវាស្អិតអានឹងស្អិតគេយកបិទសភៅបិទអីកូនក្មេងបិទក្របសភៅអីហ្នឹងអានឹងដើមកជ្រឹងហ្នឹងទី1ទី2ឬចេកដើមចេកស្តៀងចាក់ដែរទី3ឬចាក់ហ្នឹងហើយឬចេកឬចាក់ទី4សំបករការកាបលាហ្នឹងស្គាល់ហើយគ្រប់កន្លែងដើមរកាណាក៏ស្គាល់ដែរគេថារកាដែកឬបលាអាហ្នឹងវាបលាដូចថារកាដែកអញ្ចឹងនឹងដើមរកាហើយនឹងទី5សំបកគោយើងហ្នឹងបាទហើយដាក់ថ្លឹងស្មើគ្នាបើយើងអត់ចេះស្មានទេយើងថ្លឹងមកថាមួយខាំដូចគ្នាថា2ខាំដូចគ្នានឹងហើយដាក់ដាំឲ្យអ្នកនឹងហូបទៅហើយបើហូបហើយវានៅតែបន្តិចបន្តួចវាមិនដាច់សូមឲ្យអ្នកជំងឺនឹងកោសក់អស់ទៅហើយរួចយើងយកថ្នាំប្រមាណមុខនឹងបុកចូលគ្នារួចហើយយកទៅដាក់កតាប់ពាក់ហើយនឹងស្រោចទឹកឲ្យពាក់នឹងពីលើនឹងដែលកោនឹងហើយស្រោចទឹកសាមទៅចំនួនជាប់ប្រហែលមួយអាទិត្យបាទនឹងដាំបីឲ្យវាតិចហើយផឹកផងផឹកដាំផឹកផងពាក់កតាប់នឹងផងអានឹងទើបវាដឹងខ្លួនវិញហើយតែពេលធ្វើពេលហូបថ្នាំនឹងត្រូវតែតមបាទតមត្រីសមុទ្រអរែគ្រឿងសមុទ្រហើយនឹងត្រីអត់សកាសាច់គូសាច់មាន់នឹងដាច់ខាតបើកាលណាយើងធ្វើហើយយើងផឹកហើយមិនធ្វើយ៉ាងវាអត់តមអញ្ចឹងវាទ្រាន់តែបានតែមកទប់ទល់ទេវាអត់បាត់ទេបាទនឹងខាងទៅសាយប្រាសាទហើយបើចំណែកខាងថ្នាំដោះអំពើវិញបាទដូចថាមនុស្សនឹងត្រូវអំពើចាមឬត្រូវអំពើខ្មែរឬក៏ត្រូវអំពើភ្នងអានឹងខ្ញុំចែកជាធម្មទានផ្សាយជាសាធារណៈបាទនឹងខ្ញុំប្រាប់ឲ្យយល់ឲ្យដឹងហើយស្ដាប់បើថាអាចកត់ក៏កត់ដែរបាទកត់ចាប់សភៅកាត់បិចអត់កត់ទៅបាទទី1ឬដកពោអានឹងអំពើខ្មែរទី2ដីផ្លៃទី3ត្រពាំងអាស័យយើងហ្នឹងអាស័យស្រុកហ្នឹងមិនអាស័យព្រៃទេយកត្រពាំងអាស័យស្រុកទី3ទី4ដើមរាំងសាបទី5ដើមស្ពឺបាទប៉ណ្ណឹងមកយកទៅដាក់ដាំហើយមុននឹងដាំត្រូវដាស់ដើមថ្នាំផងបាទត្រូវដាស់ដើមថ្នាំពាត់សម្បាឆ្នាំងហើយនឹងពាត់សម្បាឆ្នាំងគេថាពុទ្ធាងធម្មងសង្ឃាងសមាសមាធុជនឹងគេនមោ3ចប់រួចគេសូត្រយ៉ាងរួចគេគោះវិរើក្របឆ្នាំងនឹងអានឹងពាត់សមាឆ្នាំងហើយនឹងដាស់ដើមឆ្នាំគេថាដាស់កឹងដាស់កាំង
ដាស់កੰងដាស់កាំងគ្រូប្រើអញឲ្យដាស់ដើមថ្នាំពុទ្ធូដាស់ធម្មូដាស់សង្ឃូដាស់ទើបគ្រូប្រើអញឲ្យដាស់ទាំងស្លឹកចាស់ទើបគ្រូប្រើអញឲ្យដាស់ទាំងស្លឹកខ្ចីទើបគ្រូប្រើអញឲ្យដាស់ទាំងឫសក្នុងដីទើបគ្រូប្រើអញឲ្យដាស់ទាំងប្រកងគារួចហើយសូមយើងលើកថ្នាំនឹងចាក់ទឹកយកទៅដាក់ដាំនឹងភ្លើងហើយចំណែកចក្រាននឹងសោតក៏មិនត្រូវមានល្ងើកឲ្យក៏មិនត្រូវយកត្រីទៅអាំងឬក៏ដុតឬក៏អុចតឬក៏បកាត់តអត់បានទេហើយទឹកក្នុងឆ្នាំងនឹងបើសិតចេញពីឆ្នាំងហើយអត់ឲ្យចាក់ទៅវិញទេអានឹងទីនឹងថ្នាំអំពើយើងត្រូវតែតមខ្លះបាទបរាណប្រាប់ថាឲ្យតមបើមិនតមវាត្រង់តែបានតែមកទុកទល់ទេវាអត់បាត់ទេពួកបរាណយើងប្រាប់មកតតគ្នាមកថាអញ្ចឹងបាទហើយបើយើងចង់ស្រោចទឹកស្រោចកំចាត់ឬក៏ស្រោចទឹកទៀតអានឹងចាំស្ដាប់ក៏បាននេះក៏បានអានឹងខ្ញុំចែកជាឲ្យបងប្អូនស្ដាប់បានគេថាអិតិពិសោភគវាអរហង្គសម្មាសម្ពុទ្ធោបារមីតាណោភាវេនទស្សៈពពេចហុលហុលប្រពុតមានបុណ្យអពលោកមកអញគ្រូប្រើអញឲ្យរងាប់សន្ធិធាទស្សារិស័យរងាប់ជានិមិត្តគ្រោះអាស្រ័យរងាប់ប្រះគ្រោះទីក្រមរងាប់ទាំងភូមិគុំរងាប់ទាំងនគរលង្ការងាប់ទាំងកុកទំផ្ទះរំងាប់ទាំងរន្ទះបាញ់ភូមិរំងាប់ទាំងព្រាយមយារំងាប់ទាំងអ្នកដតីទឹកគ្រូបញ្ជាអញឲ្យមករំងាប់ទាំងព្រាយហោះរំងាប់ទាំងព្រាយហើរំងាប់ទាំងព្រាយដើរលើដីរំងាប់ទាំងព្រាយក្បាល8រំងាប់ទាំងស្រីពុតត្បុតរំងាប់ទាំងពីងដើរតឯងរំងាប់ទាំងពីងដើរមានគ្នារំងាប់ទាំងពីងកព្រាពីងមកមានគ្នាពីងចេញទៅលលោស្វាហើយយៈឧបរិទ្ធីសូមអញ្ជើញដល់មានពលាយាត្រាព្រះបារមីទឹកគ្រូបន្ទូលមកអញឲ្យស្ដោះធ្មប់មកពីនគរលង្កាឆេះទឹកឆេះដីឆេះស្រីដែលមានរូបឆោមឆេះទាំងទីស្រោមដូចភ្លើងឆេះកាលឆេះទាំងព្រាយតូចឆេះទាំងព្រាយធំឆេះទាំងព្រាយមកពីកំពូលភ្នំឆេះទាំងមីព្រាយប្រក្លោបឆេះទាំងមីព្រាយប្រក្លាឆេះទាំងមីព្រាយដែលមានសម្បូរទឹកគ្រូប្រើអញឲ្យឈ្មោះព្រះវិសវ័នជាន់ក្នុងកឹកនំបុករលាយស្ដាច់ជាន់ក្បាលមេព្រីតបាក់ញាក់ចាប់ចាយមតិស្វាហៈអិតិពិសោភគវាអរហង្គយើងខ្ញុំបង្គំគុណមេត្តា12មកជាមុន21គឺគុណបៃតាមកជួយកំចាត់បំបត្តិទុកសោករូបភ័យចង្រៃក្នុងកាយជាចេញទៅហងគុណហៃពុទ្ធពធប្រសងរាប់ពាន់ម៉ឺនសែនមានវិសុទ្ធករណាបញ្ញាបរិសុទ្ធបំផុតលឹះលុបទិញជប់ផែនដីដោយបុណ្យបារមីនាងគង្ហីងត្បូតសក់សម្រក់ទឹកពលមា3អធិកចោះចាញ់ចិត្តស្ដាកើតជាសមុទ្រពុះពលរលកបៃកាត្រែងពលមាវង្វេងក្នុងជលសាខ្លះលិចខ្លះលងសំយងក្បាលចោះសល់ពកកណ្ដាលវារត់ចូលព្រៃខ្ញុំសូមអញ្ជើញព្រះមហាហានសោតមុនអគមរលាយភ្នំរលំព្រៃរុករឺបន្ទាយដេញវាកំចាត់ទូសវាមកយប់ឬវាមកថ្ងៃព្រះអិនថ្លែងសរបន្តកម្មបញ្ចាំងថ្ងៃបាញ់រះឆេះទឹកឆេះដីឆេះព្រៃព្រឹក្សាឆេះទាំងក្បាលតាឆេះទាំងក្បាលអរៈអំពើអាបធ្មប់ឧបទ្រពចង្រៃវិនាសទៅហងពុទ្ធូកំចាត់ធម្មូកំចាត់សង្ឃូកំចាត់ពុទ្ធូធៈថយធម្មូធៈថយសង្ឃូធៈថយនមអឧបទ្ធកណាំងធម្មកណាំងសង្ឃកណាំងគុណមេត្តាកណាំងគុណបៃតាកណាំងពុទ្ធូសោភគវាធម្មូសោភគវាសង្ឃូសោភគវាយ៉ាងណាស្រោចទឹកនឹងដូចរឹករាស័យផងរងាប់ផងដោះអំពើផងនឹងដែលខ្ញុំចែក
និងស្ដាប់ឲ្យបានបើបងប្អូនអាចទទួលរៀនសូត្រឬក៏ចង់បានអ្វីសូមមកតកតងចាស់បាទតកតងត្រឹមម្ចាស់ដែលគេកំពុងឡាយនេះនឹងដឹងហេតុផលហើយបាទ